ពិតជាចំណាយណាស់ឯកសារសម្ងាត់របស់ក្រុមហ៊ុនមិនក៏បាត់ទៅតែងាយងាយអញ្ចឹងឬក៏ក្រុមហ៊ុនយើងមានចោលមានចោលគេលុយឯកសារក្រុមហ៊ុននេះធ្វើអីអ្នកនាងប្រធានអ្នកនាងប្រធានមានរឿងធំអីគឺប្អូនស្រីអ្នកនាងប្រធាននឹងសង្សារលោកប្រធានក៏មកតែឆ្លោះគ្នារឿងលុយនឹងចាញ់ខ្ញុំប្រមាយប្រមោះបានគ្រប់ដើម្បីយកមកសងបងបានឆាប់ហើយសុំបងលើក្រោយកុំមកផ្ទះនឹងទៀតដើម្បីកុំឲ្យអ្នកតែខ្ញុំបានទេអ្នកនាងចាញ់នេះសង្សារលោកដាណាវុធតាក់តងជាមួយប៉ាបងមែនណាលោកក៏ដែររូបរាងសង្ហាចំណែកដល់ប្រពន្ធនឹងដែរប៉ុន្តែល្ងោខ្លៅឲ្យស្រីបោកប្រាស់បានមិនបានជាអត់មានអារម្មណ៍ស្រឡាញ់នឹងចឹងចំពោះលីសានេះមកពីអូនស្រីយើងគួរឲ្យស្រឡាញ់ហើយលីសារៀងចាស់តុំជាងប្រាប់ការពិតតើក្នុងដួងចិត្តមកមិត្តយ៉ាងណាជាមិត្តភាពឬជាស្នេហា